សម្តេចប៉ាវវិដំណ្លៃខ្ពស់ចំពោះអ្នកសិក្សាពីប្រវត្តិសាស្ត្រសម្តេចប៉ាវហ្វ្រង់ស៊ីស្កូបានវិដំណ្លៃយ៉ាងខ្ពស់ចំពោះអ្នកសិក្សាក៏ដូចជាការសិក្សាអំពីប្រវត្តិសាស្ត្រដោយទ្រង់បានមានបន្ទូលថាប្រវត្តិសាស្ត្រអាចផ្ដល់នៅមធ្យោបាយដ៏មានដំណ្លៃដើម្បីជំរុញសន្តិភាព Vatican News បានរាយការណ៍ថាសម្តេចប៉ាវបានមានបន្ទូលបែបនេះនៅពេលដែលទ្រង់បានជួបប្រជុំជាមួយនឹងសមាជិកនៃគណៈកម្មការវិទ្យាសាស្ត្រនយោបាយរបស់សន្តិអាសនៈកាលពីថ្ងៃសៅរ៍សប្តាហ៍មុន នៅក្នុងកិច្ចប្រជុំនេះសម្តេចប៉ាបានបញ្បង្ហាញសេចក្តីសំខឹមរបស់ទ្រង់ថាអ្នកប្រវត្តិសាស្ត្រនឹងជួយបដល់ក្នុងការលើកទឹកចិត្តក៏ដូចជាការសិក្សាស្វែងរកមធ្យោបាយជំរុញការសន្ទនាតាមរយៈប្រជាធិបតេយ្យនៃប្រវត្តិសាស្ត្ររបស់មនុស្សជាតិនិងរដ្ឋនានា សំណេចប៉ាបបានមានបន្ទូលទៀតថាអ្នកប្រវត្តិសាស្ត្រទូបីជានៅស្ថាប័នណាក៏ដោយក៏អាចមានតម្លៃនិងមានសមត្ថភាពមិនថានៅក្នុងស្ថាប័នសាសនាដូចជាព្រះសហគមន៍កាតូលិកឬក៏បណ្ឌិតសាភីវិទ្យាសាស្ត្រនោះទេគឺសុទ្ធតែអាចសិក្សាស្រាវជ្រាវបញ្ហានេះ គួររំលឹកថាគណៈកម្មការវិទ្យាសាស្ត្រនយោបាយរបស់សន្តិអាសនៈត្រូវបានបង្កើតឡើងដោយសម្ដេចប៉ា Piositi 12នៅក្នុងឆ្នាំ1954នៅក្នុងហេតុផលសំខាន់គឺជំរុញឲ្យមានការសិក្សាប្រវត្តិសាស្ត្រជាពិសេសនៅក្នុងព្រះសាគុម